Chúng mơ thơ nè thật thì bài nè bắt đầu dùng ball nó không sủng cung ở sân chỉ quật miền cô đào bật bạc cọt thà cọt chui sủng cung bật bạc cọt anh năng nhưng cái ta mình pa khó lại đời xa ấy dương thử về hiền về chóm á bộ dương trong vậy cà bật chơi viên dương thì vậy cà pì chẳng á sân chỉ nè để con để vậy cà pì anh năng nhưng cái ta còn ai pa khó mà này bộ dương vậy cà bật sầm nhạt bắt đầu là tạ hiệp sủng cung đó là cả châu rùm dùm nấy dừng của bà ròm mình của khla với tùy tùy với những mong phiêu nhiều ao du bị chun chùm non cả đá rồi cả chùm non còi những căn này miệt xịt cái đây khla hàn lớn còn đấy dừng thường mấy bắt đầu dùng ball pon để miền phò tang trầm trớ hay miền lẹ cái nào chia xa bàn trán miền đầu tiên họ bàn trán hayประกอบដោយក្រុមសិលធម៌ខ្ពស់ជាពិសេសបើសិនជាយើងធ្វើជាជីវៈណាមួយយើងត្រូវគោរពតាមក្រុមសិលធម៌ជាជីវៈបាទសង្គមប្រជាធិបតេយ្យសេរីភាពគំនិតសេរីភាពការបញ្ចេញមតិការចូលរួមមិនត្រឹមតែដាក់ចូលនៅក្នុងកតិកាសញ្ញារដ្ឋធម្មនុញ្ញទេម្នេះថែមទាំងគេវិនិយោគដើម្បីលើកតម្កើងលើកកម្ពស់ជំរុញឲ្យមានការចូលរួមមតិហើយការចូលរួមមតិរបស់តំណាងរាស្ត្រការចូលរួមមតិរបស់អង្គការសង្គមស៊ីវិលរដ្ឋាភិបាលវាជួយឲ្យមានអាបាលកិច្ចល្អវាជួយឲ្យមានគណនេយ្យភាពហើយវាជួយឲ្យមន្ត្រីសាធារណៈទាំងឡាយហ្នឹងគឺមានគណនេយ្យភាពឬក៏ទទួលខុសត្រូវចំពោះពលរដ្ឋខ្លួនឯងអញ្ចឹងការយកការបញ្ចេញមតិសេរីភាពគំនិតនិងយកទៅប្តឹងបទបរិហាគេអីខ្ញុំគិតថាมันទាន់សមស្របទេផ្ទុយទៅវិញគេឲ្យតម្លៃទាបទៅវិញឯអ្នកដែលប្តឹងណាហើយមួយទៀតយើងមានសំណួរដែលគួរឲ្យចង់សើចដោយសារអ្នកប្តឹងគឺអ្នកបកជាជនហើយបើអ្នកកាត់ក្តីអ្នកធំនៅតុលាការហ្នឹងសិតតែសមាជិកអ្នកបកអញ្ចឹងយើងក៏នៅមើលទៅគឺយើងយកបើយើងឧទាហរណ៍ក្រុម Real Madrid យកសមាជិកយកមកធ្វើអាប៊ីតយកមកធ្វើអាជ្ញាកណ្ដាលហើយទៅប្តឹងគេអាហ្នឹងអស់សំណើចមិនទាន់ឲ្យតម្លៃទេប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយការបញ្ចេញមតិនៅក្នុងសង្គមប្រជាធិបតេយ្យគេមិនដែលយកទៅធ្វើរឿងតុលាការណាផ្ទុយទៅវិញបើសិនជាបញ្ចេញទៅវាខុសឬក៏វាត្រូវគេយកប្រព័ន្ធអប់រំហើយយកតម្លៃសង្គមនេះឲ្យប្រជាពលរដ្ឋទូទៅគាត់មើលឃើញណាបញ្ចេញខុសបរិហាគេថ្ងៃក្រោយគេលែងស្ដាប់សូម្បីអ្នកសារព័ត៌មានក៏លែងយកព័ត៌មានដែរអញ្ចឹងអ្នកណាដែលយកព័ត៌មានបញ្ចេញទៅវាមានភាពពិតប្រាកដច្រើនផ្ដល់នូវតថភាពសង្គមច្បាស់លាស់អាហ្នឹងសារព័ត៌មានឬក៏ប្រជាជនគាត់ចូលចិត្តស្ដាប់អញ្ចឹងយើងមិនចាំបាច់ទៅប្តឹងផ្ដាល់អីទេអ្នកណាជេរអ្នកណាបចោមូលបង្កាច់បរិហាគេតម្លៃខ្លួនគាត់ចំពោះសាធារណជនវាកាន់តែទៀបទៅណាទី1ទី2ខ្ញុំគិតថារដ្ឋាភិបាលគាត់មានយន្តការច្រើនទូរទស្សន៍វិទ្យុឲ្យឱកាសច្រើនទៀតសម្រាប់ជួបប្រជាជនណាគួរតែរកអ្នកបកកែដើម្បីយកមកបកស្រាយបើអ្នកណានិយាយខុសគាត់បកស្រាយទៅប្រជាជនគាត់យល់ថាអូអ្នកហ្នឹងនិយាយខុសមែនអញ្ចឹងវាធ្វើឲ្យតម្លៃក្នុងសង្គមគាត់ទៀបទៅវិញហើយបើខ្ញុំជារដ្ឋាភិបាលខ្ញុំរៀបចំក្រុមល្អដែលមានទេពកោសល្យហើយព្យាយាមបកស្រាយប៉ុន្តែបកស្រាយហ្នឹងបកស្រាយការពិតជាវៀងបកស្រាយការពារកាលណាបកស្រាយការពារយើងលែងរកការពិតឃើញទេធ្វើម៉េចការពារឲ្យតែឈ្នះអញ្ចឹងអត់ទទួលបានជោគជ័យទេតាមពិតទៅខ្ញុំឲ្យតម្លៃខ្លួនខ្ញុំគ្រាន់តែជាអ្នករូតវាំងណនទេហើយរឿងការប្តឹងផ្ដាល់លោកពូវរៈខ្ញុំគិតថាគ្រាន់តែជារឿងលេងសើចមួយមែនទេហើយក៏ជាគ្រាន់តែជាសម្ពាធទៅដល់អ្នកធ្វើបទអត្ថាធិប្បាយដទៃទៀតណាប្រសិនបើយើងពិនិត្យអ្នកដែលធ្វើបទអត្ថាធិប្បាយរបៀបហ្នឹងគ្រប់វិទ្យុគ្រប់ទូរទស្សន៍គ្រប់សារព័ត៌មានទាំងឯកជននិងរដ្ឋទៅវិញណាយើងនឹងធ្វើករណីនេះរាប់ម៉ឺនរាប់សែនករណីមែនទេហើយបើសិនជាយើងពិនិត្យមើលពាក្យពេចន៍អ្នកដឹកនាំអ្នកនយោបាយពេលដែលឃោសនាវាយប្រហារគ្នាទៅវិញទៅមកហ្នឹងមូលបង្កាច់បរិហាគេនឹងច្រើនណាស់ហើយហេតុអីបានយើងអត់ចាត់ការមែនទេហើយយើងចង់ចាត់ការករណីហ្នឹងវាខ្ញុំគិតថាស្ថានភាពបើកចំហឬមួយក៏សេរីភាពនៃប្រព័ន្ធសង្គមច្រើនអញ្ចឹងលេងលបាយនយោបាយអញ្ចឹងមិនសូវជាទទួលបានជោគជ័យទេ